yeah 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 yeah. ខ្ញុំមិនដែលខ្វល់តែស្រីស្រីចេះតែរវល់ប្រឹងនាំគ្នាទិញកាដូហើយអួតថានាងស្មោះសរខ្ញុំមិនដែលទុកចិត្តថានាងនឹងមិនផ្លាស់ប្ដូរកុំមកចង់លលីឃើញខ្ញុំសងហាខ្ញុំនិយាយគុំថាកុហករៀងសងហាឯមុខក៏ស្រស់ស្រីស្រីឃើញហើយស្រណោះមិនថាមានវ័យយ៉ាងណានាំគ្នាចង់ស្រឡាញ់តែខ្ញុំមិនទុនចិនដាធម្មតាទេប្រុសសងហាដូចខ្ញុំ ខ្ញុំនិយាយមិនមែនអួតគឺនិយាយជាធម្មតាពួកម៉ាក់ខ្ញុំក៏ដឹងសួរវាក៏បានបើឆ្ងល់សួរវាទៅថាតើរូបខ្ញុំនេះលយប៉ុណ្ណាពេលដើរទៅតាមទីផ្សារសួរវាទៅបានច្បាស់ថាជាសាក់សីពេលខ្លះមិត្តភក្តិខ្ញុំក៏វាឆ្ងល់ថាតើខ្ញុំមានមុនអ្វីបានជាស្រីស្រីចោមយ៉ាង ខ្ញុំនិយាយគុំថាកុហករៀងសង្ហាឯមុខក៏ស្រស់ស្រីស្រីឃើញហើយស្រណោះមិនថាមានវ័យយ៉ាងណានាំគ្នាចង់ស្រឡាញ់តែខ្ញុំមិនទុនចិនដាធម្មតាទេប្រុសសង្ហាដូចខ្ញុំខ្ញុំនិយាយមិនមែនអួតគឺនិយាយជាធម្មតាពួកម៉ាក់ខ្ញុំក៏ដឹងសួរវាក៏បានបើឆ្ងល់សួរវាទៅ ថាតើរូបខ្ញុំនេះលយប៉ុណ្ណាពេលដើរទៅតាមទីផ្សារសួរវាទៅបានច្បាស់ថាជាសាក់សីពេលខ្លះមិត្តភក្តិខ្ញុំក៏វាឆ្ងល់ថាតើខ្ញុំមានមុនអ្វីបានជាស្រីស្រីចោមយ៉ាងនេះ ថាតើរូបខ្ញុំនេះលយប៉ុណ្ណាពេលដើរទៅតាមទីផ្សារសួរវាទៅបានច្បាស់ថាជាសាក់សីពេលខ្លះមិត្តភក្តិខ្ញុំក៏វាឆ្ងល់ថាតើខ្ញុំមានមុនអ្វីបានជាស្រីស្រីចោមយ៉ាងនេះថាតើរូបខ្ញុំនេះលយប៉ុណ្ណាពេលដើរទៅតាមទីផ្សារសួរវាទៅបានច្បាស់ថាជាសាក់សីពេលខ្លះមិត្តភក្តិខ្ញុំក៏វាឆ្ងល់